កន្លែងគ្នាដំបូងពីណាគេណាសាកពីណានេះទៅនេះបាទសងសាហើយនឹងម៉ូតូយកពីណាយកម៉ូតូសួស្ដីញាតិមិត្តបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមានវីដេអូថ្មីមួយទៀតហើយហើយកុំភ្លេចជួយ like ជួយ share ម្នាក់មួយមកបងប្អូនញាតិមិត្តគ្នាយើងនឹងអានេះគឺជាថ្ងៃ event នៅផ្ទះបបងកាយបាត់ស្គុតអញ្ចឹងយើងទៅមើលកម្មវិធីនោះជាស្ដែងផ្ទាល់ទាំងអស់គ្នាជាស្ដែង and ថ្ងៃនេះខ្ញុំចង់ធ្វើវីដេអូមួយរបៀបថាសួរអ្នកជឿចិត្តលេងម៉ូតូអ្នកទៅលេងម៉ូតូអ្នកទៅបាញ់ឆាម៉ូតូដល់ហ្នឹងសួរថារឿងម៉ូតូសកសាគាត់នឹងយកមួយណាអូទៅស្ដាប់ចម្លើយបងប្អូនទាំងអស់គ្នាហើយទៅមើលកម្មវិធីទាំងអស់channel គាត់ឈ្មោះញ៉ាស្មលហ្នឹង subscribe គាត់ផងខានថាម៉ូតូហ្នឹងគឺថាគេឲ្យហើយយើងគេលើយើងមកស្អាតហ្មងហ៎ហើយគេតម្រូវយើងបាយសងសាហើយរវាងស្អាតសងសាហើយនឹងម៉ូតូយើងវិញណាយកម៉ូតូអីអាយ៉ាម៉ូតូមកវិញជួយបាយសាហើយយកម៉ូតូឥឡូវសួរអ្នកអត់បងយកសាទៅមានសួរសំណួរមិនដែរបាទយកម៉ូតូយកសំសាយកទាំងពីរយកទាំងមួយយកសាចុះអូខេអូខេបាទមិនស្មៃគេបងគាត់ចង់បានអារម្មណ៍ពីអតិជនពិតណាមកបាត់ស្គុតឡានបាត់ស្គុត UV ហ៎បងមូលហេតុបានមិនដែរបងឯងមកអត់ស្គុត UV ណាបងការពារកម្ដៅហើយអាសាសុខភាពឡានណាបងបាទអរគុណច្រើនបងស្វែងដែរបងធ្វើម៉ូតូឲ្យបងចុះបងស្អីមកមួយគ្នាដែរមកមួយគ្នាមកជីបដោយគេដែរសុំមើលបងសុំមើលឲ្យស្អាតបងមានបងមានបង
យាយមកយាយលេងបងមែនអត់មែនបាទនេះគឺជាគម្រោងដ៏ល្អមួយបាទយើងត្រូវមានសេចក្តីសហសហាននៅក្នុងការនិយាយពាក្យថាស្រឡាញ់ប្រាប់ទៅក្រាស់របស់យើងឃើញគាត់ជោគជ័យឥឡូវគាត់ខ្លាចជាប្តីប្រពន្ធគ្នាវិញអត់បងញ៉ាំមកបាទស៊ីមកស្វ័យដែរស៊ីអត់ម៉ូតូម៉ូតូហ៎មិនមកចោលអត់ម៉ូតូអញ្ចឹងអត់វាស្អាតអត់វាស្អាតហ៎ធ្លាប់មកហាងគាត់មុនទេធ្លាប់តែគាត់លុបល្អហ៎ចាតម្លៃសមរម្យចាបាទអរគុណច្រើនមានសំខាន់ដែរណាលេខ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 ប្រហ្មស្អីដែរប្រហ្មបាញ់មួយម៉ូតូបាញ់មួយប្រហ្មចង់សួរសំណួរថារងថ្ងៃស្លាញ់ម៉ូតូមកអីស្លាញ់ជិះថើបមានសំខាន់ដែរហើយបងព្រះស៊ីនៅសួរអីមានសំខាន់ដែរមានសំខាន់ដែរឥឡូវចូលប្រមមកយើងអត់សង្ឃាអស់គ្នាទៅពូថតទៅមានសង្ឃាហើយសង្ឃាសង្ឃាយើងខ្លាំងហើយហើយសម្រាប់ទៅធ្វើឲ្យបន្ទោយើងអាថ្មីយើងស្រឡាញ់បំផុតហើយគេចូលឲ្យយើងបាញ់សង្ឃាលីប្រមមកដើម្បីបន្ទោចូលរូនីប្រមមួយនេះប្រមមួយសង្ឃាដើម្បីបន្ទោអូខេបាទរឡូលេងទេហើយយើងទៅមើលសកម្មភាពរបស់ពូគាត់នឹងធ្វើការបាញ់ឆ្នាំបន្តទៀតបាទThank you.
េះត្រូវបានឧបត្ថម្ភដោយល្អអត់ខ្ចោះបិទស្កុតមានឯកទេសបដូពណ៌ឡានម៉ូតូបិទស្កុតកាត់តែមបិទស្កុតម៉ូតូលក់គ្រឿងលម្អម៉ូតូជាពិសេសទីនោះមានទីកន្លែងធំទូលាយសម្រាប់បងប្អូនទាំងអស់គ្នាអាចទុកម៉ូតូឬឡានដើម្បីធ្វើការលេងតែមបដូពណ៌ប្រយោជន៍បានមួយឆ្ងាញ់បានមួយស្រឡាញ់តែម្ដងល្អអត់ខ្ចោះបិទស្កុតធានាជូននូវគុណភាពសមនឹងតម្លៃដែលអ្នកទាំងអស់គ្នាអាចជឿទុកចិត្តបានវីដេអូនេះបង្កើតឡើងដើម្បីភាពសប្បាយរីករាយចែកជូនជាចំណេះអរងដល់បងប្អូនទាំងអស់គ្នាក៏ដូចជាចែករំលែកនៅព័ត៌មានផ្សេងៗក៏ដូចជាសេវាកម្មដែលមាននៅក្នុងហាងបិទស្កុតល្អអត់ខ្ចោះនេះផងដែរបើសិនបើកើតមានជាកំហុសឆ្គងនៅកាយវិការណាមួយមិនសមរម្យក៏សូមទោសហើយក៏អរគុណដល់អ្នកសម្រាប់ការតាមដានទស្សនាយើងនឹងជួបគ្នាក្នុងវីដេអូក្រោយទៀតបាយបាយជម្រាបលា